បាទអនុញ្ញាតគោរពជម្រាបសួរដល់លោកលោកស្រីអ្នកនាងកញ្ញាដែលនិយមតាមដាននៅលើ Channel Fresia ទាំងអស់គ្នាខណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានដែលតាក់ទងទៅនឹងព័ត៌មានកីឡាគឺក្តៅមែនតែនគឺច័ន្ទវឌ្ឍនាការគឺបានផ្សាយសារជូនពរដល់ក្រុមជម្រើសជាតិគោប្រីកម្ពុជាដោយសរសេរពាក្យទាំងនេះដូចខាងក្រោមបាទអលូលូស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តជាពិសេសគឺអ្នកគាំទ្រភាគច្រើនប្រកាសជាបានដឹងរួចមកហើយអំពីខ្សែប្រយុទ្ធរបស់បឹងកេតកីឡាករដែលមានឈ្មោះថាលោកច័ន្ទវឌ្ឍនាការគឺមិនត្រូវបានកោះហៅឲ្យចូលទៅក្នុងការប្រកួតនៃក្រុមជម្រើសជាតិកម្ពុជាដើម្បីប្រកួតជាមួយទៅនឹងក្រុមជម្រើសជាតិហុងកុងនៅក្នុងវគ្គជម្រុះជុំទី2ព្រឹត្តិការណ៍ FIFA World Cupអាកូតានៅឆ្នាំ2022នោះទេបាទយ៉ាងណាមិញគឺខ្សែប្រយុទ្ធដែលមានស្រុកកំណើតនៅឯខេត្តកំពតរូបនេះក៏បានជូនពរទៅដល់ក្រុមជម្រើសជាតិកម្ពុជាដោយសរសេរបង្ហោះនៅរូបភាពនៅលើទំព័រ Facebook ផ្លូវការរបស់ខ្លួនអមជាមួយទៅនឹងការសរសេរយ៉ាងដូចនេះថាជូនពរក្រុមជម្រើសជាតិកម្ពុជាយើងទទួលបានជោគជ័យខ្ញុំជាហ្វេនមួយរូបរបស់ក្រុមជម្រើសជាតិយើងនៅថ្ងៃស្អែកនេះបាទអលូលោកស្រីអ្នកនាងកញ្ញាគឺតាមដែលនៃការបង្ហោះសារនេះដែរក៏ធ្វើឲ្យហ្វេនជាពិសេសគឺអ្នកគាំទ្រលើវិស័យបាល់ទាត់ដែលក៏បានចូលទៅបញ្ចេញមតិដោយអនិតលោកច័ន្ទវឌ្ឍនាការដោយមិនមានវត្តមាននៅក្នុងការប្រកួតនេះផងដែរបាទហើយយើងខ្ញុំក៏សូមបញ្ជាក់ដែរថានៅកាលពីដែរវគ្គជម្រុះជុំទី1នៃ World Cupក៏អត់មានវត្តមានរបស់ច័ន្ទវឌ្ឍនាការចូលប្រកួតនោះទេដោយលើនោះដែរគឺលោកក៏មានការបង្ហាញនៃសារនៅលើបណ្ដាញសង្គមមួយដែលធ្វើឲ្យលោកមើលទៅពិតជាគួរឲ្យអាណិតអាសូរមែនទែនបាទអស់លោកស្រីអ្នកនាងកញ្ញាតាក់ទងទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះអស់លោកស្រីអ្នកនាងកញ្ញាអញ្ជើញមកតាមដាននូវព័ត៌មានថ្មីមួយទៀតដូចតទៅកញ្ញាគឺព័ត៌មានថ្មីមួយទៀតនេះដែរតាក់ទងទៅនឹងជាព័ត៌មានកីឡាគឺល្ងាចនេះដែរគឺកីឡាករដែលមានឈ្មោះថាសឿយវិសាលក៏បានបង្ហើបថាអ្នកគាំទ្រនឹងប្រកាសជាភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលល្ងាចនេះផងដែរបាទគឺការប្រកួតវគ្គជម្រុះនៃព្រឹត្តិការណ៍ FIFA World Cup Quota ឆ្នាំ2022ដែលជាជុំទី2រវាងក្រុមជម្រើសជាតិកម្ពុជាប៉ះជាមួយទៅនឹងក្រុមជម្រើសជាតិហុងកុងដែលឈានទៅដល់ថ្ងៃប្រកួតទៅហើយពលគឺនៅល្ងាចនេះថ្ងៃនេះនៅវេលាម៉ោង 4:30 នាទីនៅក្នុងពហុការដ្ឋានជាតិអូឡាំពិកផងដែរបាទជាមួយទៅនឹងគ្នានេះដែរគឺខ្សែការពារជួរមុខនៅក្នុងក្រុមជម្រើសជាតិកម្ពុជាដែលមានឈ្មោះថាលោកសឿយវិសាលក៏បានផ្ដាំផ្ញើទៅដល់អ្នកគាំទ្រថាបើទោះបីជាមិនមានកីឡាករល្បីដែលឈ្មោះដែលជា idol របស់អ្នកគាំទ្រនោះក៏សូមឲ្យអ្នកគាំទ្រចូលរួមនៅក្នុងការលើកទឹកចិត្តដល់ក្រុមជម្រើសជាតិកម្ពុជាយើងផងដែរបាទបន្ថែមពីនេះទៅទៀតនោះគឺវិសាលដែលថាក្រុមជម្រើសជាតិនឹងបង្ហាញនៅការភ្ញាក់ផ្អើលយ៉ាងខ្លាំងទៅដល់អ្នកគាំទ្រសម្រាប់ការប្រកួតល្ងាចនេះតាមរយៈការបង្ហាញឲ្យឃើញពីអ្នកគាំទ្រនិងភាពរីកចម្រើនរបស់ក្រុមបាល់ទាត់គោប្រីកម្ពុជាទាំងមូលផងដែរបាទសូមបញ្ជាក់ផងដែរថាបើតាមប្រភពនៃសហព័ន្ធកីឡាករបាល់ទាត់គឺសម្បត្តិប្រភេទមួយគឺត្រូវបានលក់អស់ខណៈពេលដែលសម្បត្តិផ្សេងៗទៀតក៏នៅសល់ជាង10,000សន្លឹកប៉ុណ្ណោះ
បាទអស់លោកលោកស្រីអ្នកនាងកញ្ញាយើងឃើញថាមួយរយៈនេះដែរគឺគ្រូបង្វឹកដែលមានឈ្មោះថា Felix ដែលជាគ្រូបង្វឹកនៃកីឡាបាល់ទាត់កម្ពុជាយើងគឺយើងឃើញថាពិតជាមានភាពរីកចម្រើនមែនតើគឺក្រោយពីបានជម្រុះនៃជុំទី1នៃព្រឹត្តិការណ៍ FIFA World Cup ដែលប៉ះជាមួយទៅនឹងក្រុមបាល់ទាត់ប៉ាគីស្ថានគឺខ្មែរយើងគឺដែលមានឈ្មោះថាក្រុមកោប្រៃកម្ពុជាក៏ទទួលបាននៃការជ័យជំនះដែលធ្វើឲ្យជាពិសេសគឺแฟนគឺពិតជាមានកម្លាំងចិត្តទៅការទៅធ្វើការគាំទ្រទៅដល់ក្រុមកីឡាជាតិកម្ពុជាយើងផងដែរបាទហើយយើងខ្ញុំក៏សូមជូនពរទៅដល់ក្រុមជម្រើសជាតិកម្ពុជានៅល្ងាចនេះដែលប៉ះជាមួយទៅនឹងក្រុមជម្រើសជាតិហុងកុងដោយទទួលបានជ័យជំនះផងដែរហើយនឹងទទួលបាននូវការគាំទ្រពីច្រើនពីសំណាក់ទស្សនិកជនដែលទៅទស្សនានៅទីនោះផ្ទាល់ទៀតផងបាទអស់លោកលោកស្រីអ្នកនាងកញ្ញាព័ត៌មានមួយនេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអស់លោកលោកស្រីអ្នកនាងកញ្ញាបងវាយអារម្មណ៍ទៅតាមដាននូវព័ត៌មានចុងក្រោយដូចតទៅលោកស្រីអ្នកនាងកញ្ញាគឺព័ត៌មានកីឡាចុងក្រោយនេះដែរគឺតាក់ទងទៅនឹងកីឡាករខ្សែប្រយុទ្ធដ៏ល្បីនៅលើពិភពលោកដែលមានឈ្មោះថាលោកណៃម៉ាជាមួយទៅនឹងបាសេឡូណានឹងឡើងតុលាការប្រឈមមុខដាក់គ្នានៅលើបញ្ហាមួយដែលមិនគួរឲ្យជឿបាទឈានទៅដល់ថ្ងៃទីផ្សារនៃការដោះដូរកីឡាករនៅអឺរ៉ុបបានបិទខ្សែប្រយុទ្ធប្រេស៊ីលដែលមានឈ្មោះថាលោកណៃម៉ានៅតែជាកីឡាកររបស់ប៉ារីសែនជឺម៉ែនទោះបីជាព័ត៌មានជាច្រើនបានលេចឮមកថាគេនឹងទិញនៅបាសេឡូណាវិញក៏ដោយបាទហើយយ៉ាងណាមិញនោះដែរគឺខ្សែប្រយុទ្ធរូបនេះនឹងត្រឡប់មកកាន់នៅតំបន់តាឡាន់នៅថ្ងៃទី27ខែកញ្ញាដោយឡើងតុលាការដោះស្រាយនៅរឿងលុយជាមួយទៅនឹងបាសេឡូណាតាំងពីឆ្នាំ2016រហូតមកដល់ពេលនេះផងដែរបាទនៅពេលនេះដែរគឺបានចុះកិច្ចសន្យាថ្មីមួយទៀតជាមួយទៅនឹងបាសេឡូណានៅក្នុងឆ្នាំ2016ណៃម៉ាបានទទួលប្រាក់ត្រឹមតែ14លានអឺរ៉ូប៉ុណ្ណោះក្នុងចំណោមប្រាក់សរុប40លានអឺរ៉ូខណៈពេលដែលម្ចាស់ជើងឯកឡាលីការដូវកាលមុនបានជំពាក់26លានអឺរ៉ូទៀតបាទគួរបញ្ជាក់ផងដែរថានៅក្នុងនោះដែរគឺលោកណៃម៉ាក៏បានចាក់ចេញពីក្រុមបាសេឡូណាទៅចូលរួមជាមួយទៅនឹង PSG ដែលគេមិនទាន់បានទទួលបានប្រាក់បន្ថែម26លានអឺរ៉ូនោះទេហើយនៅពេលនេះដែរគឺរឿងក្តីមួយនេះកំពុងតែស្ថិតនៅក្នុងដៃរបស់តុលាការបានអស់លោកលោកស្រីអ្នកនាងកញ្ញាគឺបញ្ហានៃលុយកាក់នៃការជំពាក់របស់បាសេឡូណាទៅលើលោកណៃម៉ាគឺពេលនេះដែរគឺលោកក៏បានសម្រេចចិត្តឡើងតុលាការប្រឈមមុខដាក់គ្នាដើម្បីដោះស្រាយបញ្ហាទាំងនេះផងដែរបាទយើងខ្ញុំក៏សូមបញ្ជាក់ដែរថាគឺមួយរយៈនេះដែរគឺខ្សែប្រយុទ្ធប្រេស៊ីលរូបនេះគឺពិតជាមានបញ្ហាជាច្រើនតាក់ទងទៅនឹងខ្សែជីវិតជាពិសេសនោះគឺមានពាក្យចចាមអារាមដោយលោកណៃម៉ាគឺមានការពាក់ព័ន្ធជាមួយទៅនឹងស្ត្រីម្នាក់ដែលជាជនជាតិបារាំងផងដែរហើយក្រោយពីរឿងនេះទៅបតែបានបញ្ចប់សពគ្រប់ស្រាប់តែពីថ្មីថ្មីនេះដែរក៏បានលេចឮថាលោកណៃម៉ានឹងចូលទៅដោះស្រាយជាមួយទៅនឹងក្លឹបបាសេឡូណាតាក់ទងជាមួយទៅនឹងលុយដែលមានចំនួនរហូតទៅដល់26លានអឺរ៉ូឯណោះបាទអរលោកលោកស្រីអ្នកនាងកញ្ញាតាក់ទងទៅនឹងព័ត៌មានកីឡាទាំងនេះដែរក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងខ្ញុំក៏សូមអរគុណសម្រាប់ការគាំទ្រនិងទស្សនាសូមប្រិយមិត្តទាំងអស់គ្នាមេត្តាជួយចុច Subscribe Like និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាវីដេអូថ្មីៗជារៀងរាល់ថ្ងៃ
ហើយយើងខ្ញុំក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងនៅក្នុងការអធិប្បាយនៃព័ត៌មានទាំងនេះផងដែរបាទសូមអរគុណ។